សួស្តីអ្នកគ្នាវីដេអូនេះខ្ញុំនឹងនិយាយអំពីបរិវេណសម្ងាត់របស់មនុស្សស្រីអញ្ចឹងណាកន្លែងប្រភេទមនុស្សស្រីហ្នឹងអញ្ចឹងចំពោះកន្លែងហ្នឹងនិយាយរួមទៅយើងរៀងអ្នកខ្លះក៏អត់មានសូវបញ្ហាព្រោះថាអត់សូវបានដឹងហើយក៏ធ្វើខុសជាប្រចាំរឿយៗក៏អាចជួបជាបញ្ហាដោយអត់ដឹងខ្លួនអញ្ចឹងណាអញ្ចឹងហ្នឹងហើយតំបន់ហ្នឹងក៏ប៉ុតទៅខ្លួនយើងគឺអាចមានគេហៅថាមានប្រព័ន្ធការពារដោយខ្លួនឯងទេមានគេហៅថា self defense បានដោយខ្លួនឯងយើងអត់ចាំបាច់ទៅត្រូវលាងទឹកអនាម័យឬក៏សាប៊ូឬក៏អីឯងពីព្រោះគាត់អាចការពារខ្លួនឯងបានហើយដោយគ្រាន់តែយើងលាងទឹកមួយថ្ងៃ2ទៅ3ដងទឹកស្អាតយើងអញ្ចឹងណាប៉ុន្តែវាពិបាកសម្រាប់មនុស្សមួយចំនួនដែលគាត់មនុស្សស្រីមួយចំនួនដែលគាត់អាចថាតេតោងមួយអនាម័យរបស់គាត់រៀង low រៀងទាបឬក៏អត់សូវមានការយល់ដឹងតេតោងនឹងផ្នែកហ្នឹងអញ្ចឹងជួនកាលទៅក៏គាត់អាចជួបបញ្ហាដែរហើយនឹងការដែលគាត់ជ្រើសរើសទឹកអនាម័យស្អាតតែគាត់អត់ដឹងអត់ដឹងតែត្រូវជ្រើសរើសបែបម៉េចអញ្ចឹងចំពោះទឹកអនាម័យខាងពួកខាងក្រុមគ្រូពេទ្យខាងរោគស្ត្រីខាងស៊ីនេកូគេហ្នឹងគឺស្រុកគេគឺគេមិនបានថាយើងត្រូវតែចាំបាច់ប្រើទឹកអនាម័យទេគឺមានថាយើងគ្រាន់តែលាងទឹកធម្មតាមួយថ្ងៃ2ទៅ3ដងហ្នឹងក៏យើងអាចក៏កន្លែងហ្នឹងក៏អាចស្អាតបានដែរហើយប៉ុន្តែគ្រាន់ថាឧទាហរណ៍ថាអ្នកទាំងអស់គ្នាជៀសមិនបានត្រូវតែប្រើទឹកអនាម័យអ្នកទាំងអស់គ្នាត្រូវចេះជ្រើសរើសទឹកអនាម័យដែលមានបញ្ជាក់នៅលើនឹងថាមាន Synecologist test មានន័យថាគេបានតេស្តខាងពេទ្យរោគស្ត្រីគេបានតេស្តហើយឆ្លងកាត់ការតេស្តរបស់គេហើយពិតជាសុវត្ថិភាពទី2អ្នកទាំងអស់គ្នាត្រូវជ្រើសរើសទឹកអនាម័យដែលមិនមានជាតិសាប៊ូគឺគេដាក់ថា 0% soap ហើយទី3គឺអ្នកទាំងអស់គ្នាអត់ត្រូវយកទឹកអនាម័យដែលមានជាតិហ្វាក្រែនទេហ្វាក្រែនហ្នឹងគឺមានន័យថាទឹកអប់អ្នកទាំងអស់គ្នាទឹកអប់វាមានក្លិនក្រអូបភាគច្រើនស្រីស្រីយើងចូលចិត្តរើសទឹកអនាម័យដែលមានក្លិនក្រអូបក្លិនក្រអូបហ្នឹងវាជាជាតិគីមីគឺជាសារធាតុដែលគេដាក់ចូលទៅដើម្បីឲ្យវាមានក្លិនប៉ុន្តែសារធាតុគីមីហ្នឹងគឺវាអត់បានផ្ដល់ជាប្រយោជន៍អីទេក្លិនហ្នឹងអាចមានមួយផ្លែតែបន្តមកក៏បាត់ទៅវិញហើយតែវាបន្សល់នៅបញ្ហាជាច្រើនដូចជាធ្វើឲ្យស្ងួតធ្វើជាល្មាស់ហើយនឹងអាចមានបញ្ហាខ្លាំងខ្លាំងជាងនឹងដូចជាមហារីកអីក៏ថាបានដែរហ្នឹងវាអាចមានឧទាហរណ៍យើងប្រើយូហើយយើងប៉ះជាមួយហ្វាក្រែនឲ្យខ្លាំងហើយដែលមានជាតិគីមីខ្ពស់អញ្ចឹងនឹងឲ្យអ្នកអស់គ្នាវាអាចផ្ដល់ផលប៉ះពាល់នៅរយៈពេលវែងមួយដែលយើងអាចបានដឹងអញ្ចឹងអ្នកអស់គ្នាត្រូវមើល3ទី1អ្នកអស់គ្នាត្រូវមើលថាវាមានពេទ្យខាងស៊ីនេកូគេហ្នឹងវាបានឆ្លងកាត់ការថែរបស់គេហើយហើយទី2គឺអត់មានសាប៊ូអត់មានជាតិសាប៊ូហើយទី3គឺត្រូវតែអត់មានក្លិនណាអ្នកគ្នាកុំយកអាណាដែលវាមានក្លិនអរគុណ